រដ្ឋបាលខេត្តបានបើកកិច្ចប្រជុំគណៈបញ្ជាការឯកភាពខេត្តស្ដីពីការរៀបចំពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនិងកឋិនទានស្ថិតក្រោមអធិបតីភាពឯកឧត្តមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នារសៀលថ្ងៃទី19ខែកញ្ញាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកអភិបាលរងខេត្តលោកព្រះរាជអាជ្ញាលោកលោកស្រីអភិបាលក្រុងស្រុកព្រមទាំងមន្ត្រីពាក់ព័ន្ធនានាជុំវិញខេត្តនៅសាលប្រជុំសាលាខេត្តសរុប87នាក់យោងតាមព្រះរាជក្រឹត្យលេខនសរកត0805354ចុះថ្ងៃទី5ខែសីហាឆ្នាំ2005ស្ដីពីការកែសម្រួលគណៈកម្មការអចិន្ត្រៃយ៍រៀបចំបុណ្យជាតិអន្តរជាតិទៅជាគណៈកម្មាធិការរៀបចំបុណ្យជាតិអន្តរជាតិឯកឧត្តមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាគ្រប់ក្រសួងរដ្ឋលេខាធិការដ្ឋានស្ថាប័ននិងរដ្ឋបាលរាជធានីខេត្តត្រូវផ្សព្វផ្សាយអំពីខ្លឹមសារបុណ្យទាំងពីរខាងលើឲ្យបានជ្រួចជ្រាបទូលំទូលាយនិងបំផុសលើកទឹកចិត្តបង្កលក្ខណៈងាយស្រួលជូនមន្ត្រីរាជការក្រោមឱវាទបានចូលរួមបំពេញកុសលជាប្រពៃណីនៅតាមទីវត្តអារាមឬនៅក្នុងអង្គភាពរបស់ខ្លួនព្រមទាំងបានជួបជុំឪពុកម្ដាយបងប្អូនជីដូនជីតាតាមបំណងប្រាថ្នាត្រូវតុបតែងលម្អទង់ជាតិទង់សាសនាព្រះឆាយាល័ក្ខណ៍មហាក្សត្របដាពាក្យស្លោកនិងបំភ្លឺភ្លើងពណ៌តាមក្រុងស្រុកឃុំសង្កាត់រោងចក្រសហគ្រាសសាលារៀនតាមសួនច្បារទីសាធារណៈនិងតាមគ្រប់គេហដ្ឋានប្រជាពលរដ្ឋអាយដំបានមានប្រសាសន៍ទៀតថាពាក់ព័ន្ធទៅនឹងសេចក្តីណែនាំលេខ07និងលេខ30របស់រាជរដ្ឋាភិបាលជុំវិញបញ្ហាក្នុងពិធីបុណ្យកាន់បិណ្ឌយើងនេះសូមឲ្យគណៈបញ្ជាការឯកភាពស្រុកមេបញ្ជាការកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទធ្វើយ៉ាងណាក្នុងមូលដ្ឋានត្រូវពង្រឹងបន្ថែមពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខនៅតាមទីវត្តអារាមរបស់យើងពីព្រោះនៅទីតាមវត្តអារាមយើងកន្លងមកឃើញថាមានជនខិលខូចមួយចំនួនតែងតែបង្កនៅបញ្ហាផ្សេងៗដូច្នេះហើយត្រូវពង្រឹងនិងគ្រប់គ្រងឲ្យមានប្រសិទ្ធភាពអាយដំបន្តទៀតថានៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនតាមស្រុកភូមិឃុំប៉ុសសូមឲ្យមានការទទួលខុសត្រូវខ្ពស់និងពង្រឹងលើការងារសន្តិសុខទីប្រជុំជនផ្សារនិងការលក់គ្រឿងអលង្ការផ្សេងៗដែលបងប្អូនប្រជាពលរដ្ឋតាំងលក់ក្នុងពិធីបុណ្យភ្ជុំបិណ្ឌយើងនេះឲ្យមានប្រសិទ្ធភាពខ្ពស់និងល្អប្រសើរអាយដំបន្ថែមទៀតថាសូមឲ្យខាងផ្នែកចរាចរណ៍លោកស្នងការនិងលោកអធិការនៅតាមបណ្ដាស្រុកធ្វើយ៉ាងណាពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានតឹងរឹងចំពោះជនណាបើកបរក្នុងស្ថានភាពស្រវឹងរថយន្តខុសបច្ចេកទេសនិងបើកបរហួសល្បឿនកំណត់នេះជាការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលក៏ដូចជាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃពាក់ព័ន្ធទៅនឹងការរឹតបន្តឹងលើច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងឱកាសបុណ្យអុំទូកអអំបុកសំពេះព្រះខែខាងមុខនេះអាយដំសូមអំពាវនាវនឹងបានចេញសេចក្តីជូនដំណឹងរួចហើយរបស់រដ្ឋបាលខេត្តគឺយើងនឹងធ្វើការអំទូកជ្រើសរើសជើងឯកក្នុងខេត្តពោធិ៍សាត់ដែលប្រព្រឹត្តទៅនៅថ្ងៃទី7ទី8ខែវិច្ឆិកាឆ្នាំ2019ដើម្បីយកទៅប្រកួតនៅថ្នាក់ជាតិដូច្នេះសូមឲ្យមន្ត្រីអង្គភាពជុំវិញខេត្តក្រុងស្រុកទាំងអស់ត្រៀមការរៀបចំទូកនិងកម្លាំងសម្រាប់ការប្រកួតនេះ